បាទសូមគោរពនឹងជំរាបសួរដល់បងប្អូននិងមិត្តទាំងអស់គ្នាដែលចូលមកកាន់វីដេអូមួយនេះនៅក្នុង Channel YouTube Janne JN Share វីដេអូនេះខ្ញុំនឹងបង្ហាញអំពីករណីម៉ូតូទិញសង់បងប្អូនហើយក៏មានករណីម៉ូតូ3ប្រភេទដែលវាជាប់ពាក់ព័ន្ធនឹងបញ្ហាករណីលក្ខណៈដែលខ្ញុំកំពុងតែធ្វើវីដេអូបង្ហាញនេះបងប្អូនគឺករណីម៉ូតូពិបាកឆេះអត់មានការ៉ង់ទីករណីនេះមានបងប្អូនយើងខ្លះគាត់សួរខ្ញុំក្នុងសំណួរគាត់សួរថាបងម៉ូតូខ្ញុំមានភ្លើងប៉ុន្តែហេតុអ្វីបានជាវាអត់អាចឆេះបានអូខេនៅក្នុងវីដេអូនេះខ្ញុំនឹងបកស្រាយពីបញ្ហាដែលខ្ញុំកំពុងតែជួសជុលនេះផងហើយនឹងពីលក្ខណៈដោះស្រាយម៉ូតូដែលឆេះសប៉ាប់អូខេឥឡូវយើងចូលមកដល់វីដេអូនេះតែម្ដងបាទវីដេអូនេះគឺខ្ញុំចង់បង្ហាញពីលក្ខណៈដែលម៉ូតូមានភ្លើងមានសាំងមានអីមានតែវាឆេះអត់ស្រួលណាវាអាចឆេះបានតែឆេះក្នុងន័យពិបាកយើងដេកអត់ចង់ឆេះទី1ទី2យើងធាក់ក៏ពិបាកឆេះដែរហើយនៅពេលដែលឆេះគឺអត់មានក្រងទីទេហើយវាលាត់ខ្យល់ផាត់នេះហើយគឺជាលក្ខណៈម៉ូតូឆេះសប៉ាប់ឬក៏សប៉ាប់អត់ចិត្តណាបងប្អូនបាទហើយនៅក្នុងករណីម៉ូតូឆេះសប៉ាប់នេះដែរគឺវាងាយទេនៅពេលដែលយើងដោះចេញមកគឺសប៉ាប់ណាឆេះគឺយើងមើលឃើញច្បាស់ហើយចំពោះម៉ូតូនេះផ្ទាល់គឺឆេះសប៉ាប់ភ្លើងណាឬក៏ផុងសប៉ាប់ពេងហើយម៉ូតូនេះផ្ទាល់គឺឆេះសប៉ាប់ភ្លើងអញ្ចឹងករណីឆេះសប៉ាប់ភ្លើងហ្នឹងគឺវាធ្វើឲ្យម៉ូតូហ្នឹងក្រងទីអត់បានតូចណាអត់មានក្រងទីទេហើយកុំប្រឆុងខ្សោយបាទឆេះជីក្តៅរលត់ព្រោះវាអាចនឹងលែងមានកុំប្រឆុងហើយករណីនេះគឺខ្ញុំធ្វើការជួសជុលមកគឺឃើញថាវាឆេះសប៉ាប់អូខេហើយលក្ខណៈពិសេសនៅក្នុងវីដេអូនេះគឺនៅពេលដែលវាឆេះសប៉ាប់ហើយខ្ញុំបានដូរសប៉ាប់ណាបាទខ្ញុំបានដូរសប៉ាប់ហើយវានៅតែឆេះទៀតគេហៅថាដាក់ហើយនៅតែឆេះសប៉ាប់ថ្មីរបស់យើងហ្នឹងយកឲ្យជាងកលឹងគេដូរឲ្យឬក៏យើងដូរខ្លួនឯងក៏ដោយនៅពេលដែលយើងដាក់ហើយឆេះអញ្ចឹងខ្ញុំប្រាប់ពីតិចនិចខ្លះដើម្បីឲ្យបងប្អូនងាយស្រួលនៅក្នុងការជួសជុលនៅពេលដែលជួបបញ្ហាហើយតែដូរសប៉ាប់ហើយនៅតែឆេះដូរសប៉ាប់ហើយនៅតែឆេះណាបងប្អូនបាទគឺខ្ញុំនឹងប្រាប់ពីតិចនិចតិចតួចបើសិនជាបងប្អូនណាក៏គាត់ចេះហើយក៏អធិស្ឋានហើយចំពោះបងប្អូនណាដែលគាត់អត់តន់ចេះគឺគាត់អាចមើលវីដេអូនេះបានបាទនៅពេលដែលម៉ូតូណាមានករណីដូចខ្ញុំអញ្ចឹងគឺឆេះសប៉ាប់ប៉ុន្តែមិនមែនឆេះហើយយើងដូរទៅយើងឆេះធម្មតាជីបានធម្មតាប៉ុន្តែវាងាយនឹងឆេះវិញអញ្ចឹងករណីដែលធ្វើឲ្យម៉ូតូដូរសប៉ាប់ហើយងាយឆេះវិញគឺដោយសារទី1បាទគឺសប៉ាប់ភ្លើងហ្នឹងបាទសប៉ាប់របស់យើងហ្នឹងគឺសប៉ាប់អាយអញ្ចឹងធ្វើឲ្យម៉ូតូហ្នឹងมันអាចធន់នឹងកម្ដៅបានធ្វើឲ្យឆាប់ឆេះឆាប់វីកចឹងទៅណាបាទហើយករណីមួយទៀតគឺនៅពេលដែលយើងមានសប៉ាប់ដូរហ្នឹងគឺយើងត្រូវការពិនិត្យមើលរសវានេះបាទអញ្ចឹងនៅពេលដែលសប៉ាប់ងាយនឹងឆេះគឺបណ្ដាលមកពីរសនេះវាអាចជ្រាយបងប្អូនវាទន់អញ្ចឹងយើងអាចរសដែលប៉ុណ្ណឹងមកយើងអាចកាត់វាបាទយកមកធ្លាប់វាបើថាយើងកាត់មកកណាត់ទៅនឹងមកយើងធ្លាប់វាណាបងប្អូនហ្នឹងហើយយើងកាត់វាមកធ្វើវ៉ាន់ហ្នឹងមកហើយយើងធ្វើការធ្លាប់វានៅខាងក្រោមទៅហើយយើងធ្វើការដាក់រៀបវាបញ្ចូលស្អីឲ្យចិត្តហើយយើងរៀបវាបញ្ចូលធម្មតាហើយចំពោះករណីដែលខ្ញុំធ្វើការជួសជុលសប៉ាប់ភ្លើងសប៉ាប់ដែលដាក់ងាយឆេះនេះគឺខ្ញុំធ្វើការលុតវាណាហ្នឹងហើយគឺយើងធ្វើការបាទខ្ញុំនឹងធ្វើវីដេអូបង្ហាញកន្លែងលុតបន្តិចយើងគ្រាន់តែបង្កាត់ភ្លើងនៅក្នុងនេះយើងដុតវាកម្លោចដូចជាយើងលុតមុខកបិតអញ្ចឹងណាបងប្អូនដុតវាឲ្យមើលទៅក្រហមអញ្ចឹងណាយើងយកទៅលុតបន្តិចបាទតែឥឡូវយើងទៅធ្វើការមើលវីដេអូខ្ញុំធ្វើអូខេបាទគឺយើងយកវាមកដុតបែបនេះមកបងប្អូនណាដុតវាបើសិនជាយើងមានខ្ជូងយើងដុតវាឲ្យក្រហមឆេះមើលទៅឃើញដូចជាភ្លើងសុទ្ធបងប្អូនឲ្យស្បាប់ទៅជាភ្លើងតែម្ដងណាបាទនៅពេលដែលយើងដុតឲ្យវាក្តៅយើងហៅថាយើងលុតវាហ្នឹងហើយយើងយកវាទៅដាក់នៅទឹកបងប្អូនហ្នឹងហើយយើងលុតវាម្ដងបន្តិចទៅធ្វើឲ្យស្បាប់ហ្នឹងរឹងគឺវាអាចការពារធ្វើឲ្យម៉ូតូហ្នឹងអត់ការពារការឆាប់ឆេះស្បាប់បានណាបងប្អូនហ្នឹងហើយនេះគ្រាន់តែជាករណីជួសជុលម៉ូតូកែបញ្ហាម៉ូតូឆាប់ឆេះស្បាប់ណាបងប្អូនហ្នឹងហើយនៅពេលដែលយើងអត់មានស្បាប់ស៊ីនដូឬក៏ដាក់ឆេះណាបងប្អូនហ្នឹងហើយយើងការកែច្នៃរបស់យើងគឺបែបនេះបងប្អូនហ្នឹងហើយខ្ញុំធ្លាប់បានធ្វើវាអញ្ចឹងខ្ញុំចែកចម្លែកនៅវីដេអូមួយនេះសង្ឃឹមថាបងប្អូននឹងទទួលបាននូវចំណេះដឹងថ្មីទៀតហើយខ្ញុំនឹងធ្វើការបកស្រាយបន្ថែមទៀតណាបងប្អូនអូខេនេះបន្ទាប់ពីយើងលុតហើយណាបងប្អូននេះលុតហើយគឺយើងនៅឃើញមានស្នឹមកន្លែងដែលវាឆេះហ្នឹងបងប្អូនណា
ហ្នឹងហើយអានេះស្រាប់ថ្មីដែលខ្ញុំទៅដោតបានមកទឹកទៅវាឆេះទៀតបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំធ្វើការលុតវាព្រោះតែខ្ញុំនឹងយកវាសៃបាទសៃម្ដងទៀតគឺវាធ្វើឲ្យមុខរបស់វាហ្នឹងបាទលក្ខណៈដូចកបិតចឹងណាបងប្អូនវាមុតល្អមានន័យថាវាថែបហ្នឹងបងប្អូនយើងលក្ខណៈលុតវាឲ្យវារឹងកុំឲ្យវាឆាប់ងាយឆេះទៀតណាបងប្អូននេះគឺបាទបែបនេះគឺជាការជួសជុលមួយបែបទៀតណាបងប្អូនបាទអញ្ចឹងវីដេអូប៉ុណ្ណេះគឺខ្ញុំគិតថាបងប្អូននឹងទទួលយកបានហើយខ្ញុំគ្រាន់តែចែករំលែកពីបទពិសោធន៍ដែលខ្ញុំធ្លាប់បានជួសជុលទៅវាបានបាទជាអត្ថប្រយោជន៍មួយផ្នែកដែរណាអរគុណសម្រាប់ការចូលរួមទស្សនារបស់បងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូននឹងជួយគាំទ្រនៅ channel មួយនេះជួយចុច like ចុច subscribe ដាក់រូបកណ្ដឹងសម្រាប់បងប្អូនដែលអត់ទាន់បានចុច subscribe ហើយក៏ជូនពរបងប្អូនទាំងអស់គ្នាបាទសុខសប្បាយហើយនឹងរីកចម្រើនទាំងអស់គ្នាបាទអរគុណជម្រាបលាជូនពរសំណាងល្អ